Arun Sousdai ទស្សនកិច្ចនៅប្រវត្តិសាពរមានកូត្រា গন ជាទីមត្រីថ្ងៃនេះថ្ងៃសៅរ៍4កើតខែតុតិយសាទឆ្នាំថោះបัญចស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី21ខែកក្កដាឆ្នាំ2023ខ្ញុំបាទក៏សភរិតសូមជុំអតិកោពរមានដោយតតទៅពរមានជាតិកម្ពុជានិងជនបង្ការទំហំពាណិជ្ជកម្មធ្វេភីកីឲ្យការឡើងដល់ 15000ដុល្លារអាមេរិកនៅឆ្នាំ2025ដោយដែលយើងបានឯកភាពកំណត់ក្នុងកោដៅនគរបាលជំនាញបញ្ជូនជនសង្ស័យចំនួន11នាក់ទៅសាឡាដំបងខេត្តករណីចោរដោនិងប្រាប្រាស់គ្រឿងញៀនសកម្មភាពគណៈកម្មការឃុំសង្កាត់ រៀបចំការបោះឆ្នោតទាំង1652បានបើកវគ្គបដិធម្មតាជូនដល់គណៈកម្មការការិយាល័យបោះឆ្នោតនិងរបំពំសម្លឹកឆ្នោតកូកបនិងកូករ៉ូព័ត៌មានអន្តរជាតិទីក្រុងចំនួន2តាមមតតលេយ៉ាមូណាជលិចក្រៅភ្លៀងធ្លាក់ខ្លាំងរដ្ឋ سف ាថៃបានជួបប្រជុំជាថ្មីនៅថ្ងៃទី27ខែកក្កដាឆ្នាំ2023ដើម្បីជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីផល្លិតផលថ្មីឈុតយ៉នសិនជិន ចូលរួមជាមួយឈុត skin care របស់ក្រុមហ៊ុន Lavie Cosmetic <coughs> Co LTD បច្ចុប្បន្នទីថ្មីពីប្រទេសកូរ៉េសម្រាប់ព្យាបាលមុខជាប់ជွမ်းជួយឲ្យផ្ទៃមុខពីស្រអាប់ឡើងពណ៌ C ចម្ពោះប្រសិទ្ធភាពតាំងពីប្រើលើកដំបូងចង់បានភាពស្រស់ស្អាតគំពេញជាមួយក្រុមហ៊ុន Lavie នឹងធ្វើឲ្យមុខអ្នកស្អាតជា neuron ទូរស័ព្ទលេខ077 744 007 096 66 68 149ព័ត៌មានជាតិកម្ពុជាចិនបង្កាន់ទំហំពាណិជ្ជ តាមធ្វើភេកីកើនឡើងដល់15,000ដុល្លារអាមេរិកនៅឆ្នាំ2025ដោយដែលយើងបានអិគភាពកំណត់ក្នុងគោលដៅខ្ញុំមានមោទកភាពចំពោះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរបស់យើងដែលបានចុះជាធរមាននៅឆ្នាំ2022បានជំរុញយ៉ាងខ្លាំងនៅពីនិជ្ជកម្មធ្វើភេកីនិងលំហវិនិយោគជាមួយនឹងកិច្ចព្រមព្រៀងនេះកម្ពុជាត្រៀមខ្លួនជាស្រេចក្នុងការធ្វើយ៉ាងជិតស្និទ្ធជាមួយមិត្តចិនដើម្បីបង្កើនតំ hung ពាណិជ្ជកម្មធ្វើភេកីឲ្យកើនឡើងដល់15,000ដុល្លារអាមេរិកនៅឆ្នាំ2025ដោយដែលយើងបានអិគភាពកំណត់ក្នុង ដៅនេះជាប្រសាសរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាគណៈភ្នាលិខិតក្នុងឱកាសខួបអនុស្សាវរីយ៍លើកទី65 ໃນការបង្កើតគណៈតំណងការទូតរវាងប្រជាជាតិកម្ពុជានិងសាធារណរដ្ឋប្រជាមានិតចិនទៅកាន់លោកលីឈៀងនាយករដ្ឋមន្ត្រីសាធារណរដ្ឋប្រជាមានិតចិនសម្តេចដីជោបានបានបន្តថាគណៈតំណងការទូតរបស់យើងត្រូវបានបង្កើតឡើងក្នុងឆ្នាំ1953ប៉ុន្តែតាមពិតចំណងតំណងជាប្រវត្តិនេះបានកើតឡើងតាំងពីរອບសតវត្សមុនមកម្លេះតាមរយៈប្រវត្តិសាស្ត្រដ៏យូរអង្វែងនេះថ្នាក់ដឹកនាំចំនួនច្រើនៗនៅក្នុងប្រទេសទាំងពីរបានខិតរះសារនិងពូនជ្រុំបានយ៉ាងខ្ជាប់ខ្ជួននៅគណៈតំណង នេ Ngli, nah, bakka, ះដែលធ្វើឲ្យប្រទេសយើងទាំងពីរមានចំណងមិត្តភាពដ៏ល្អប្រសើរក្នុងកិច្ចសហប្រតិបត្តិការប្រកបដោយផ្លែផ្កាលើវិស័យជីវចរន្តនាពេលបច្ចុប្បន្នសម្ដេចមានប្រសាសន៍ថាតំណាក់តំណងទ្វេភាគីរបស់យើងដែលបានកសាងឡើងលើមូលដ្ឋានដ៏រឹងមាំនៃទំនុកចិត្តផ្នែកនយោបាយនិងការគោរពគ្នាទៅវិញទៅមកចំពោះអឯករាជ្យភាពនិងអធិបតេយ្យភាពបានបន្តរីកចម្រើនកាន់តែរឹងមាំឡើងនិងបានវិវត្តទៅជាមិត្តដៃខែបដែលត្រូវបានគ្រប់គ្រង ដោយការផ្លាស់ប្តូរទស្សនវិជ្ជាកម្រិតខ្ពស់ជាញឹកញាប់រួមទាំងការប្រាស្រ័យទាក់ទងជាយុទ្ធសាស្ត្រនិងការគ្រប់គ្រងគ្នាទៅវិញទៅមកតនពេលវេលាគ្រប់កលៈទេសៈទាំងអស់ដំណើរទស្សនកិច្ចភ្លាមៗមិនបានក្រុងតុករបស់ខ្ញុំទៅកាន់ទីក្រុងប៉េកាំងនៅដើមឆ្នាំ2020ដើម្បីបង្រៀនពីការគ្រប់គ្រងរបស់កម្ពុជាចំពោះរដ្ឋាភិបាលនិងប្រជាជនចិនក្នុងដំណាក់កាលដំបូងនៃការផ្ទុះរីលដាលជំងឺរាតត្បាតសកល COVID-19 និងការគ្រប់គ្រងតនពេល នឹងធំធេងរបស់ចិនសម្រាប់កម្ពុជាក្នុងការប្រយុទ្ធប្រឆាំងជំងឺកូវីដ -19 គឺសមបញ្ជាឲ្យឃើញយ៉ាងច្បាស់ពីភាពរឹងមាំនៃសាមគ្គីភាពនិងមិត្តភាពដៃថៃរបស់យើងជាពិសេសក្នុងស្ថានភាពលំបាកសម្តេចឯកឧត្តមបន្តថាខ្ញុំក៏សម្គាល់ជាមួយនឹងការពេញចិត្តយ៉ាងខ្លាំងផងដែរចំពោះកិច្ចសហប្រតិបត្តិការប្រកបដោយផ្លែផ្ការបស់យើងក្នុងផ្នែកសេដ្ឋកិច្ចដែលបានផ្តល់ផលប្រយោជន៍យ៉ាងធំធេងដល់ប្រទេសនិងប្រជាជនយើងទាំងពីរក្រៅពីភាពជាដៃគូពាណិជ្ជកម្មដែលសំខាន់របស់កម្ពុជា ជំនបច្ចុប្បន្នជាកម្លាំងចលករដ៏សំខាន់ក្នុងការជំរុញការវិនិយោគទុនផ្ទាល់ពីបរទេសនឹងជាអ្នកផ្ដល់ជំនួយអភិវឌ្ឍដល់ធំចំពោះកម្ពុជារីកាដោយខ្ញុំបាទមេងហុងទុកចិត្ត Coffee and Tea មានលក់អាហារអាហារសម្រន់និងឱសថជាច្រើនមុខក្នុងការផ្ដល់ជូននូវសេវាកម្មជូនអតិថិជនដ៏ល្អជាមួយរសជាតិកាហ្វេនិងអាហារដ៏ឈ្ងុយឆ្ងាញ់ធ្វើឲ្យស្រស់ស្រាយពេញមួយថ្ងៃហាងទុកចិត្ត Coffee and Tea យ៉ាងខ្ញុំ ចាប់បางពីខែ7ព្រឹកដល់ម៉ោង7យប់រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ សូមទំនាក់ទំនងលេខទូរស័ព្ទ093 597 168ប៉រមេនជៀតនគរបាលជំនាញបញ្ជូនខ្លួនជនសង្ស័យចំនួន11នាក់ទៅសាលានគរបាលខេត្តករណីជួញដូរនិងប្រាើរប្រាស់គ្រឿងញៀនកម្លាំងនគរបាលការិយាល័យប្រឆាំងគ្រឿងញៀនបានរៀបចំសំណុំរឿងបញ្ជូនជនសង្ស័យចំនួន11នាក់ស្រី1នាក់រួមទាំងវត្ថុតាងទៅសាលានគរបាលខេត្តដើម្បីចាត់ការតាមនីតិវិធីនៅថ្ងៃទី20ខែកក្កដាឆ្នាំ2023ពាក់ព័ន្ធករណីជួញដូររជ្ជ តុកនឹងប្រើប្រាស់នូវសារធាតុញៀនខុសច្បាប់លោកឧត្តមសេនីយ៍ត្រីខនស៊ិនដេតស្នងការរងទទួលការងារប្រឆាំងបទល្មើសគ្រឿងញៀនបានឲ្យដឹងថា នៅថ្ងៃទី18និងទី19ខែកក្កដាឆ្នាំ2023កម្លាំងនគរបាលក្រុងបៃត8បានបង្ក្រាបម ुक्त សញ្ញាជួញដូររក្សាទុកនិងប្រើប្រាស់នៅសារធាតុញៀនខុសច្បាប់ចំនួន3ករណីដោយឡាយពីគ្នាខត់ខ្លួនជាបន្តបន្ទាប់ក្នុងភូមិសាស្ត្រក្រុងបៃត8ខត់ខ្លួនជនសង្ស័យចំនួន11នាក់ស្រី1នាក់បញ្ជូនមកស្នងការដ្ឋាននគរបាលខេត្តដើម្បីរៀបចំសំណុំរឿងអនុវត្តបន្តតាមនីតិវិធីលោកអតមស្នីស្នងការរងបានបញ្ជាក់ថាក្នុងកិច្ចប្រតិបត្តិការនេះ ម្លាំងនគរបាលបានដកហូតវត្ថុតាងមានមសៅក្រាមពោសថ្លាសង្ស័យសារធាតុញៀនចំនួន49កូនทองច្រកចូលทองតែ1តម្ងន់ស្មើ11.25ក្រាមមសៅក្រាមពោសថ្លាសង្ស័យសារធាតុញៀនចំនួន2ทองច្រកចូលทองតែ1តម្ងន់ស្មើ47.68ក្រាមថ្នាំក្រពពណ៌ក្រហមមានអសវយចំនួន99គ្រាប់និងពណ៌បៃតងចំនួន1គ្រាប់សរុបចំនួន100គ្រាប់ មាតំនឹង9ក្រាមចិញ្ចែងសម្រាប់ថ្លឹងចំនួន1ដបសម្រាប់ប្រើប្រាស់គ្រឿងញៀនចំនួន1កំបុតវែងចំនួន4ដើមទូររស្ប័តដៃចំនួន1គ្រឿងរៀបការដោយខ្ញុំបាទពិសិដ្ឋស្នាដៃនារីខ្មែរសាលอนជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តពរមិញជាតិសកម្មភាពគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតទាំង1652បានបាក់វេកបណ្ដំបណ្ដាលជូនដល់គណៈកម្មការការិយាល័យបោះឆ្នោត នឹងរបសម្គលឆ្លណោតកកបនិងកករសកម្មភាពគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតទាំង1952បានបាក់វគ្គបំណប់បណ្ដាលជូនគណៈកម្មការការិយាល័យបោះឆ្នោតនឹងរបសម្គលឆ្លណោតកកបនិងកករស្ដីពីការបោះឆ្នោតការរបសម្គលឆ្លណោតនិងការប្រកាសលទ្ធផលនៃការបោះឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិការទី7ឆ្នាំ2023នៅព្រឹកថ្ងៃទី20ខែកក្កដាឆ្នាំ2023សូមបញ្ជាក់ថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកជបនៅព្រឹកថ្ងៃទី10 4ខែកក្កដាឆ្នាំ2023បានបងអស់រំលឹកជូនជុនរមជាតីនៃសាប្រារាជិសាស្ត្រព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជា ញាជួនជួនរំជឿទាំងអស់មេត្តាប្រាស្រ័យសិទ្ធិសេរីភាពរបស់ឆ្នោតទៅតាមសัตិសពញ្ញញ្ញៈរបស់ខ្លួនម្នាក់ម្នាក់ដែលមានទំនុកចិត្តទៅលើបេតិកជនណាកណៈបកនយោបាយណាមួយដោយសេរីព្រះមហាក្សត្រផ្ញើជូនជួនជួនរំជឿជាទីគោរពស្នេហាដ៏ជ្រាលជ្រៅបំផុតកាសបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិការទី7និងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះក្នុងឱកាសនេះខ្ញុំសូមអញ្ជើញជាឡារិកជួនជួនរំជឿអ្នកមានសិទ្ធិបោះឆ្នោត ការអភិវឌ្ឍនិងការរីកចម្រើនរងរឿងតាមតាមលើក្របវិស័យការបោះឆ្នោតនៅថ្ងៃអាទិត្យទី23ខែកក្កដាឆ្នាំ2023គឺជាការបោះឆ្នោតជាទូទៅជាសកលដោយសេរីត្រឹមត្រូវយុត្តិធម៌សមភាព នឹងដោយស្មងាត់ស្របតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកដូចនេះសូមកំឲ្យមានការប្រួយបារម្ភពីការគៀបសង្កត់គំរាមគំហែងឬសំឡុតពីជនណាម្នាក់ឬគណៈបកណាមួយឲ្យសោះខ្ញុំសូមជន់រួមចិត្តទាំងអស់មេត្តាប្រាស្រិតសេរីភាពរបស់ឆ្នោតទៅតាមសតិសពញ្ញៈរបស់ខ្លួនម្នាក់ម្នាក់ដែលមានទំនុកចិត្តទៅលើប្រជាជនណាម្នាក់គណៈបកនយោបាយណាមួយដោយសេរីសូមជន់រួមចិត្តទាំងអស់ប្រកបតាមនឹងពុទ្ធពលទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈព្រមទាំងមេត្តាទទួលនៅសេចក្តីគោ បាទមេងហុង Fancy ជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីម៉ាត់ល្អិតជាម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រុងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃມັນធ្វើឲ្យឡើងរូលកន្តੂរមាស់ធ្វើឲ្យផ្ទៃមុខម៉ាត់រលោងម៉ាត់ខៃបែបធម្មជាតិធន់នឹងទឹកនិងញឺទោះត្រូវទឹកក៏មិនមានបញ្ហាជួយបတ်បាំងស្នាមមិនឲ្យកក់មិនប្រតាក់មិនឡើងខ្លាញ់ព័រមីនអន្តរជាតិទិក្រុមចំនួន2តាមម៉ាត់តុនលេយ៉ាមូណា ជនលេខក្រៅព្រេងឆ្លាក់ខ្លាំងសារព័ត៌មាន AFP នៅថ្ងៃប្រហែល ពី20ខែកក្កដាឆ្នាំ2023ផ្នែកជាច្រើននៃទីក្រុងប្រវត្តិសាស្ត្រមួយចំនួនរបស់ឥណ្ឌាដូចជា Vorin Davan និងទីក្រុង Mathura ពពំដោយទឹកជំនន់ចន់ឡើងពីទន្លេ Yamuna ក្នុងរយៈពេលប្រហែលថ្ងៃចុងក្រោយនេះបន្ទាប់ពីមានភ្លៀងធ្លាក់ខ្លាំងនៅភូមិខាងជើង Pretendia បណ្ដាលឲ្យទឹកទន្លេនោះចាក់ឡើងខ្លាំងហើយធ្វើមូលដ្ឋានបានឡើងថាកិតមតថ្ងៃពុទ្ធស្ថានភាពទឹកទន្លេក្នុងទីក្រុង 트라. របស់រដ្ឋអតថាកទេសមានកម្ពស់1.6ម៉ែត្រខណៈដែលអ្នកស្រុករពណ៍អ្នកត្រូវបានជំនះទៅកັນទីសវត្ថភាពឬផ្លាស់ទៅផ្ទះសញ្ញារបស់ខ្លួននោះក៏មានអ្នកខ្លាទៀតត្រូវជាប់នៅក្នុងផ្ទះដោយសារតែពួកនឹងទឹកលេខចុងសប្តាហ៍នេះផងដែរទោះបីជាមន្ត្រីរដ្ឋវិបាលនិយាយថាពេលនេះទឹកកំពុងស្រកក៏ដោយប៉ុន្តែបន្សល់នៅសម្รามនិងដីលបាប់រួមនឹងខ្លងស្អុយដែលបង្កើនការប្រយុយបារម្ភ ជាមូវផ្សេងផ្សេងបើតាមរូបភាពវីដេអូអំពីទីក្រុងនេះបានបង្ហាញឲ្យឃើញនៅទឹកលេខចំរៅត្រឹមចង្កេះគណៈដែលយើងចំណេញ តើតុកចោលក្នុងទឹកព្រៀបដោយជាកោះមួយយ៉ាងដូចនេះដែររីកាដែលខ្ញុំបាទកុលសុជាតជ្រីជួរព្រីមខេមបូឌានាំចូលពីបរទេសមានគុណភាពខ្ពូប្រើប្រាស់សម្រាប់តុបតែងខាងក្នុងនិងរចនាប័តតាមបែបសម័យនឹងបុរាណបង្កើនភាពល្អប្រណិតថ្លៃធូរដល់គេហថានីមួយៗតាមការចង់បានជ្រីជួរភីយូរបស់ក្រុមហ៊ុនព្រីមខេមបូឌាគឺផលិតចេញពីវត្ថុធាតុដើមលំដាប់ខ្ពូដែលមានបច្ចេកវិទ្យាទំនើបនិងគុណភាពខ្ពូជួយអ្នកប្រើប្រាស់ជ្រើសរើសផលិតផលដែលត្រឹមត្រូវជា មួយនឹងតម្រូវការក្នុងការតុបតែងនិងរចនាប័ទ្មសម្រាប់កិច្ចហដ្ឋានតាមការចង់បានរបស់លោកអ្នកបើបងប្អូនត្រូវការសូមទំនាក់ទំនងតាមលេខទូរស័ព្ទ088 92 49 392និងមួយខ្សែទៀត012 46 56 92 ព័ត៌មានអន្តរជាតិរសភិយថៃនឹងជួបប្រជុំជាថ្មីនៅថ្ងៃទី27កក្កដាដើម្បីជ្រើសរើសនយោបាយរដ្ឋមន្ត្រីប្រធានសភាតំណាងរាស្ត្រថៃលោកវ៉ាន់មូហាម៉ាត់នូមាថាតើបតែបាននិយាយថា ਸਮ ័យប្រជុំរួមមួយទៀតនៃសភាតំណាងរាស្ត្រនិងប្រសភិយដើម្បីជ្រើសរើសនយោបាយរដ្ឋមន្ត្រីថ្មីត្រូវបានក្រុងតុកនៅម៉ោង9និង30នាទីព្រឹកថ្ងៃប្រហែលទី27ខែកក្កដាលោកវ៉ាន់បាននិយាយថាកិច្ចប្រជុំនឹងចាប់ផ្ដើមដោយគណៈបកនយោបាយដែល តាំងតាំងបាយកភិបនយោបាយរដ្ឋមន្ត្រីបន្ទាប់មកមានការចុចចេញ ដេញដោលអំពីសិទ្ធិក្នុងការតែងតាំងដែលត្រូវបានបញ្ចប់ត្រឹមខែ5ល្ងាចហើយបន្តទៅទៀតនឹងមានការបោះឆ្នោតជុំគ្នាយោងតាមប្រធានគណៈប្រតិចាំរានលោក Phithalim ចរើនរតមិនអាចតែងតាំងឡើងវិញបាននោះទេតាមមីត្រាទី41បន្ទាប់ពីរដ្ឋសភាបានបោះឆ្នោតគមត្រូវ394សម្លេង312សម្លេងប្រឆាំងកាលពីថ្ងៃទី19ខែកក្កដាដែលការតែងតាំងឡើងវិញរបស់លោកនឹងបំពេញច្បាប់នេះ លោកបានបាននិយាយថានៅពេលនេះគេមិនទាន់ដឹងថាប៉ៃកជននឹងត្រូវដាក់ឈ្មោះប៉ុន្មាននោះទេប៉ុន្តែប៉ៃកជនដែលត្រូវឈ្នះត្រូវទទួលបានសម្លេងច្រើនជាង374សម្លេងពីសភាតំណាងរាស្ត្រនិងសមាជិកប្រសិទ្ធិបូកបញ្ចូលគ្នាជាមួយគ្នានេះមេដឹកនាំគណបកភឿថៃលោកឈុនឡននស៊ីកែវបានសរសេរនៅលើទំព័រ Facebook ផ្ទាល់ខ្លួនរបស់លោកថាគណបកនឹងមិនប្រញាប់ប្រញាល់ដឹកនាំក្នុងការបង្កើតរដ្ឋាភិបាលថ្មីនោះទេរហូតដល់មានការប្រកាសជាផ្លូវការពី គណបាក់ move forward ថាគណបាក់នឹងដើរជិញដើម្បីជួយភឿថៃធ្វើដូច្នេះស៊ីកៅក៏បាននិយាយផងដែរថាភិកីទី2នឹងត្រូវជួបប្រជុំគ្នាដើម្បីពិភាក្សាពីរបៀបដែលពួកគេគួរធ្វើបន្តបន្ទាប់ពីការបរាជ័យរបស់លោកភីថាកាលពីថ្ងៃទី19ខែកក្កដា រៀបការដោយខ្ញុំបាទពិសិដ្ឋ។តាមបីតើទូទៅបានកម្មវិធីថ្មីថ្មីចង់ក្រោយតរហេតការណ៍នឹងច្បាស់លាស់នៅព័រមានចិត្តនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាយពាក្យ NekoTrigonNew នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ download ជាការស្រេច។